របងកម្មបង្កំទឹកខ្មុំបុរាណខ្មែរឡតស្ពឺគ្រប់បង្កាំតូចតូចមួយខ្សែស្អាតហើយទ្រូក៏រៀបជាមួយនឹងគ្រប់បង្កាំធ្វើចម្រោះមួយខ្សែស្អាតហើយនេះគឺគ្រប់បង្កាំដីកំដីមានខ្សែដែលស្អាតដែលទ្រូវាជាមួយនឹងឆ្អឹងសត្វពីរគ្រាប់តចង្គមសត្វពីរគ្រាប់សឹកតែបុរាណបុរាណទាំងអស់របស់ដូនតាខ្មែរស្ពឺស្ពឺកូនសខប់ប្រតិកម្មតូចតូចលេខនេះស្អាតបុរាណពីទៅជាប្រជុំសានតូចស្អាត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 ស្ខប់ទឹកស្អាតហើយលាយជាមួយកំដីឡកញ្ចក់កៅស្លសតបរាអុយទឹកមកហ្នឹងអាចទៅទឹកទឹកទឹកមកបាយអាចទៅទៅអត់សំយូរណាព្រមបានប៉ុណ្ណេះមានមានឡាយឡាយត្រង់នេះគឺផ្នែកជាងនេះThank you.
យ៉ាងពូនអត់តោះនេះទេអានេះខ្ញុំណាអីពូនដើមឈើដើមបេងនេះតើយកពូននេះយកទៅឆ្លាក់អត់អត់ខ្លាំងផងនោះអត់ទេអានេះដូចពូនបាទបើវាខ្លាំងនេះដូច7អត់ទៅឆ្លាក់ស្អាតណាស់អានេះដូចមានក្លិនណាស់មានកាយោស្អាតបាទអានេះមានកាយោមានកាយោតែវាអត់មានក្លិនមានក្លិនយកធ្វើអីហ្នឹងអានេះនឹងពូននឹងគេដាក់ដាក់តាមទីដាក់ទៀនទៀនជើងជើងទៀនជើងហ្នឹងដាក់ទៀនទៀនអើយណាThank you.
នេះនេះកូនកម្មបុរាណទូចទូចទីទូចមែនតើយើងមានបោនអ្នកខ្លះណានោះគឺទូចសំតរោអីមកដាក់ចូលវិញបាននេះគេជីតូចដូចហ្នឹងមើលរួមហ្នឹងអាប៉ុណ្ណេះអីវាខំមួយម៉ោមកពាកដៃពីអីបានតែទៅពេលវាតូចហ្នឹងយើងបាក់រោខ្សែមកសូកជូលហ្នឹងបើប្រើខ្សែមិនអស់ទៅវាងាយនឹងចាប់ដៃมันจะไอ้ทีนั้นอ้ายมันสุกกลุ่มเคลียร์จราจรบ้านจากสังคมมันมาอ้ายบ้านมาเลยขอบเลยรอบก่อนฉันนั้นมันจะพอยพอยซ้อนเนี่ยสาวจักรพิรามเลยไม่เลยรวมบ้าน